ស៊ីនឌីសមាងការសូមលើកយកថងរងមកបង្ហាញជូនទស្សនាដូចតទៅថងរងគឺមានប្រភពដើមកំណើតក្នុងរជ្ជកាលព្រះបាទសម្ដេចព្រះនរោត្តមរាជាទី3ជាព្រះវរបិតាព្រះចៅជេដ្ឋាក្នុងពុទ្ធសករាជ2000រហូតដល់2500ដែលមានរយៈកាលជិត466ឆ្នាំបន្ទាប់ពីបន្ទាយលង្វែកបានបែកបាក់ដោយសារសង្គ្រាមរវាងសៀមនិងខ្មែរព្រះរាជាទ្រង់ក៏សម្រេចចាកចោលក្រុងលង្វែកទៅកសាងរាជធានីថ្មីដើម្បីរកទីជ័យនិងភូមិសាស្ត្រល្អដែលខ្មែរយើងស្គាល់ថាឧដុង្គហើយព្រះអង្គបានរៀបអភិសេកជាមួយកូនស្រីអ្នកស្រុកនៅទីនោះដោយឪពុកម្ដាយនាងមានឈ្មោះថាតាដុងនិងយាយជ័យនៅក្នុងពិធីមង្គលអាពាហ៍ពិពាហ៍កូនរបស់លោកទាំងពីរតាដុងនិងយាយជ័យលោកបានសូមប្រទានដាក់បញ្ចូលនៅទំនៀមទម្លាប់ថ្មីដែលអ្នកស្រុកនៅទីនោះតែងតែប្រារព្ធធ្វើគឺហែកំណប់ដែលមានថងរងនេះក្នុងកម្មវិធីមង្គលរហូតបានក្លាយជាទំនៀមទម្លាប់ដល់សព្វថ្ងៃហើយស៊ីនឌីសមាងការក៏សូមសន្យាថានឹងលើកយកដំណើរផ្ទៃនៃសាច់រឿងមកជូនបងប្អូនទស្សនានៅពេលឆាប់ខាងមុខនេះ។